វីដេអូមួយនេះសូមផ្ញើជូនទៅបងប្អូនកំពុងតែស្វែងរកបាទកន្លែងបោះដុំនិងកន្លែងផលិតផ្ទាល់តាក់ទងនឹងកដុងសម្រាប់ដាក់គ្រឿងក្រអូបបាទទឹកសាប៊ូនិងជីកសិកម្មក្រុមហ៊ុនរបស់ខ្ញុំគឺផលិតផ្ទាល់នៅក្នុងស្រុកតែម្ដងធានាឲ្យគុណភាពនិងតម្លៃបងប្អូនឃើញហើយទាំងអស់នេះគឺជាគំរូ sample ដែលយើងផលិតលក់ជាប្រចាំថ្ងៃជូនអតិថិជនរបស់យើងនៅក្នុងស្រុកតែម្ដងជើងបងប្អូនម្ចាស់ដេប៉ូសិប្បកម្មសាប៊ូសិប្បកម្មជីកសិកម្មផ្សេងៗជួយគ្រប់គ្រងទាំងអស់គ្នាជាមួយនឹងការផលិតផ្ទាល់ក្នុងស្រុករបស់ខ្ញុំផ្ទាល់នេះបាទយើងមានជាច្រើនម៉ូដជាច្រើនចំណុះសម្រាប់បងប្អូនជ្រើសរើសជាពិសេសបងប្អូនចង់បានរូបរាងដែលខ្លួនឯងស្រឡាញ់ចង់ធ្វើពុំថ្មីក៏ក្រុមហ៊ុនរបស់ខ្ញុំមានទទួលធ្វើផងដែរបាទចង់បានចំណោះណាម៉ូដណាធ្វើបានទាំងអស់ជូនបងប្អូនអរគ្នាធានាឲ្យស្តង់ដាតែម្ដងឲ្យស្រស់ស្អាតមែនទែនដូចបងប្អូនឃើញហើយនេះគឺជាផលិតផលដែលយើងលក់ប្រចាំថ្ងៃតាក់ទងនឹងសាប៊ូលាងចានសាប៊ូបោកគក់បាទទឹកជូតការ៉ូផ្សេងផ្សេងហើយបងប្អូនស្រឡាញ់ពណ៌អីក៏យើងចាក់បានដែរចង់បានពណ៌ក្រហមពណ៌លឿងពណ៌ខៀវបានមកចប់ជូនបងប្អូនដល់គ្នាបាទគម្របក៏យើងមានជាច្រើនពណ៌សម្រាប់បងប្អូនជ្រើសរើសផងដែរបាទចឹងបញ្ជាក់ជូនដែរផលិតផលទាំងអស់នេះគឺយើងផលិតផ្ទាល់នៅក្នុងស្រុកសម្រាប់ព័ត៌មានបន្ថែមលោកអ្នកអាចទំនាក់ទំនងបានតាម Page តាម TikTok តាម Telegram របស់ខ្ញុំផ្ទាល់មានតម្លៃពិសេសសម្រាប់អ្នក share វីដេអូនេះហើយនេះខ្ញុំមកបង្ហាញអំពីការផលិតជាមួយនឹងកដុងជីកសិកម្មខ្ញុំក៏មានច្រើនចំណោះនិងច្រើនម៉ូដជូនបងប្អូនដែរមានចំណោះកន្លះលីត្រ1លីត្រ1លីត្រ2 2លីត្រ5លីត្ររូបរាងគឺស្រស់ស្អាតមែនទែនគម្របយើងអាចអ៊ុតសៀលញោមពីលើក៏បានដែរបងប្អូនអញ្ចឹងតោះបងប្អូនអរគ្នាដែលស្រឡាញ់ចូលចិត្តនិងគាំទ្រផលិតផលក្នុងស្រុកជួយ share វីដេអូនេះផងហើយជួយទិញទាំងអស់គ្នាណាអឺទាំងអស់នេះគឺជាការផលិតផ្ទាល់របស់កូនខ្មែររបស់យើងក្នុងស្រុកតែម្ដងឥឡូវមានហើយបាទជួយគាំទ្រទាំងអស់គ្នាអរគុណ។